បាទសូមជម្រាបសួរទៅដល់បងប្រុសបងស្រីលោកពូអ្នកមីងបាទថ្ងៃនេះខ្ញុំបាទសូមប្រកាសលក់ទីតាំងដីមួយកន្លែងបងប្អូនណាគឺល្អមែនទែនប្រភេទដីអាជីវកម្មនៅមុខរោងចក្រតែម្ដងបងប្អូនណាបាទអញ្ចឹងដីរបស់យើងគឺស្អាតមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានជាប្រភេទដីបែបអាជីវកម្មបងប្អូនណាបាទចឹងដីនេះគឺស្អាតមែនទែនគឺនៅទល់មុខរោងចក្រមានមនុស្សរស់នៅច្រើនអូអមានបងបងកម្មករកម្មការិនីច្រើនមែនទែននៅក្នុងតំបន់នេះចឹងបងប្អូនទុកសង់ជាបន្ទប់ជួលក៏បានទុកធ្វើជាអាជីវកម្មផ្សេងផ្សេងក៏បានដែរបាទអាចបើកដេប៉ូឬក៏បើក clinic ក៏បានដែរហើយជុំវិញនេះសុទ្ធតែជាអាជីវកម្មបងប្អូនណាមានតូបអាជីវកម្មមានផ្ទះអាជីវកម្មខ្លះគាត់សង់ជាបន្ទប់ជួលហូហែពុកម៉ែបងប្អូនណាបាទបាទហើយផ្លូវរបស់យើងនេះគឺប្រភេទផ្លូវរត់បងប្អូនបាទគឺអញ្ចឹងគឺផ្លូវមានចរន្តសេដ្ឋកិច្ចចរន្តអ៊ូអរខ្លាំងហើយតំបន់ទីប្រជុំជនអ៊ូអរបាទក្បែរផ្សារផងដែរបាទដីរបស់យើងបាទហើយពាក់ព័ន្ធនឹងទំហំដីរបស់យើងបងប្អូនគឺដីរបស់យើងគឺក្បាល10ជម្រៅ25បាទដីស្អាតស្មើជ្រុងដីចាក់ហើយស្រេចបងប្អូនណាបាទអញ្ចឹងបងប្អូនគួរតែទិញហើយអាចសង់ជាលំនៅឋានក៏បានអាចសង់ជាបន្ទប់ជួលក៏បានអាចទុកធ្វើជាកន្លែងបោះដុំអីវ៉ាន់ក៏បានឬក៏ទុកធ្វើជា clinic ក៏បានដែរគឺស័ក្តិសមមែនទែនសម្រាប់អាជីវកម្មបងប្អូនណាបាទបាទហើយពាក់ព័ន្ធនឹងដីរបស់យើងគឺដោយសារម្ចាស់គាត់បញ្ញាប់បងណាគាត់រៀងបញ្ញាប់លុយខ្លាំងដែរបាទហ្នឹងហើយអញ្ចឹងពាក់ព័ន្ធនឹងតម្លៃតម្លៃល្អមែនទែនបងប្អូនណាបាទតម្លៃល្អមែនទែនតម្លៃក្រោមទីផ្សារតែម្ដងណាបាទមកមុនបានមុនដោយសារប្រភេទដីអាជីវកម្មមុខរោងចក្របែបនេះតម្លៃល្អបែបនេះមិនសូវមានទេបងប្អូនណាមិនសូវមានទេអញ្ចឹងរុះរាន់ឡើងបើសិនជាមានចំណាប់អារម្មណ៍ចង់បានជាប្រភេទដីបែបអាជីវកម្មមុខរោងចក្រតែម្ដងបាទអាចរុះរាន់ឡើងបងប្អូនណាបាទបាទអញ្ចឹងវីដេអូខ្លីរបស់ខ្ញុំមានតែប៉ុណ្្នឹងទេហើយបើសិនជាពុកម៉ែបងប្អូនគាត់មានជាចំណាប់អារម្មណ៍ឬក៏មានចង្អល់ផ្សេងៗអាចទំនាក់ទំនងមកយើងខ្ញុំឥឡូវនេះបានបាទសូមអរគុណសូមគោរពលា